សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តផងដែរតាមរយៈអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាក្តៅៗបន្ទាប់ពីថៃកែប៉ិចអ្នកនាងត្រីដាណាបានដាក់ពាក្យបណ្ដឹងលែងលះជាមួយស្វាមីរួចមកស្រាប់តែស្វាមីរបស់អ្នកនាងបានចេញវីដេអូសូមឲ្យប្រពន្ធលើកលែងទោសបងត្រូវការអូនត្រីដាណាចាមុននឹងចូលដល់អត្
ខែមករាឆ្នាំ 2020មានរឿងរ៉ាវដល់គូឲ្យភ្ញាក់ផ្អើលមួយដោយអ្នកនាងត្រីដាណាបានបង្ហោះសារស្នើសុំនារីម្នាក់ដែលគាត់ចាប់បានលេងឆាតជាមួយប្តីរបស់គាត់ឲ្យមកជួបគាត់ជាបន្ទាន់ហើយលោកស្រីក៏បានផ្ដល់ថ្លៃធ្វើដំណើរចំនួន 2000 ដុល្លារឲ្យថែមទៀតផងនៅក្នុងនោះដែរអ្នកស្រីត្រីដាណា បានសរសេរយ៉ាងដូចនេះថាសូមបងស្រីដែលឆាតជាមួយប្តីខ្ញុំកាលពីយប់មិញមកជួបខ្ញុំជាបន្ទាន់ព្រោះខ្ញុំចាប់បានឆាតកាលពីយប់មិញវេលាម៉ោង 9:30 នាទីយប់ដើម្បីមកបកស្រាយឲ្យអស់ចម្ងល់បើមិនចាបើមិនឃើញបង្ហាញមុខទេមានន័យថាអ្នកទាំងពីរមានការទំនាក់ទំនងមិនធម្មតាហើយ ដោយនេះខ្ញុំនឹងប្តឹងលែងលះប្តីខ្ញុំលោកហ៊ីងបញ្ញរិទ្ធភ្លាមតាមលក្ខខណ្ឌដែលខ្ញុំបានសន្យានឹងគ្នាម៉ោង 11:00ព្រឹកនេះជួបគ្នាខ្ញុំជូនសាំងឡានពីពាន់ដុល្លារបើនៅតាមខេត្តខ្ញុំអាចលើកទៅម៉ោង 3:00ល្ងាចបានបើនៅតែមិនឃើញមកជួបខ្ញុំទេនាងខ្ញុំសន្និដ្ឋានថាប្តីរបស់នាងខ្ញុំ ពិតជាឆាតជាមួយស្រីផ្សេងមែនដូចនេះខ្ញុំនឹងប្តឹងលែងលះភ្លាមចាម៉ោង11ជួបគ្នាដែលឡាយក្រោយរឿងមួយនេះបានស្ងប់រសាត់អស់រយៈពេលជិត1ខែមកនេះស្រាប់តែមុននេះបន្តិចនារសៀលថ្ងៃទី 27 ខែមករាឆ្នាំ 2020ស្វាមីអ្នកនាងត្រីដាណានេះគឺលោកហ៊ីងបញ្ញរិទ្ធ បានបង្ហោះវីដេអូមួយដោយបង្ហាញពីការសោកស្ដាយនិងបានសុំទោសភរិយារបស់លោកជាសាធារណៈនិងបានសុំឲ្យអ្នកនាងត្រីដាណាលើកលែងទោសឲ្យគាត់វិញផងដើម្បីអាចឲ្យគាត់បានរួមរស់ចានៅជាមួយគ្នាវិញនៅក្នុងនោះដែររូបលោកក៏បានភ្ជាប់សារមួយឃ្លាថាពេលនេះជួបឬព្រាត់សង្ឃឹមលើបងប្អូនជួយឲ្យប្រពន្ធ ចាសសុំទោសជួយឲ្យពរខ្ញុំក៏ដូចជាជួយធ្វើឲ្យប្រពន្ធខ្ញុំតន់ចិត្តលើកលែងទោសឲ្យខ្ញុំសូមអរគុណបងត្រូវការអូនត្រីដាណាចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មាននៃនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តនៅពេលនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស